Coral. This one called coral. Now I have. Daring. Hello. Hello, On. Mở một cuốn này cho xanh. Robot sản phẩm chất. ណាគេខាឈឺកបន្តែឃ្លានតែរបស់ហលហលអត់ដឹងថាមកពីអីអុយបងលេងខ្លួនកែបបោកបងលេងខ្លួនកែបបោកបងសម្លាញ់ bong ở đâm mà chị chưa coi ta clean ta bỏ clean ta bỏ hơi hơi tan côn ha nhớ tam pe tầm này anh thua ai thua mấy bạn ở thọ bị ôn bong bong rose vay giờ mới นี่นี่คือมันจําทาหาไปประเกไปละงี้เต็มมันนั่งคือยมกระหม่องพี่สามาญําเด้อเต้นั่งคือยมกระหม่องพี่สามาญํามื้อบ่าวๆญมให้ญมญําพี่สาพองญมญําสปาเกตตี้พองญมญําสลับมอนอังเอซเออเกมอนอังพองให้บ่ต้องไปญําใหม่นั่งญมมาญําอันนี้ต่ออันนี้คือปาเต้เนี่ยใส่ปาเต้ hay nâng nem boss khai cái che cho mùi nó tự tế bộ hai và tóm hóa bằng nhằm nhằm cho mùi nó phải chờ ná hai con chó thằng che mong của má này lử mong bơ chiến ngay cứ mong chọc đam kéo dân to mà hai bởi để nó có khai thoát cứ trời nhằm mà hp là nghịch môn mong phạm pi môn mong phạm pi ná cứ dân trời nhằm mà hai rồi rồi chắc bị mong bơ tất kéo dân nhằm tất kê à nâng nhẹ để có chồng ai lộ con thật thay tay ai lớn ni mình bà chăm hot đôi máy môn tê bột hai máy môn tứ vì một bạn không ca trời to mà hà ná trời miên pê hạt phè ná trời cầm nọt mong này ca nhăm trời cầm nọt pê này ca nhăm ai lớn ni bà chê cứ nhăm mà sợi để nhôm chân pro sẽ đây sốc một dương bấm miên đây sốc bấm pot á cứ nè lơ ca nhăm rồi bỏ để dương trong nhăm phliem phliem đôi dương bông ở clean chân á xạ tầm miên rồi bỏ năng mà ôi bông tật khiên mà chú sao mà chú nhầm mở anh ấy hay cứ đây sọc bông được dừng chân bà chăm bọt khuôn ai nhé xe máy đi hay bà chăm bọt khuôn anh khoảng là trong trăm thằng trẻ bê để dân nhầm hai cư dân tơ miên rồi bỏ chùm nuôi cư dân miên tơ bỏ chui bông hàng bông là vẫn hàng bông nó phải khỏe ôn chân dân tơ trong trăm tập bánh ba này thà ngày nào để dân trong nhầm sạch ăn ngày nào để dân trong nhầm sụp ngày nào để dân trong nhầm ấy cái đời nhầm mà sợi tay dân tơ trong trăm thà dân tơ tầm miên rồi bỏ chui đồng bay tục của lộ dân mà nói ai lăng chính năng chắc đôi nhau bạn gì chắc nó tha và to bị nhầm mà ha p là nghỉ hai đứa của p nhầm ấy hai để dân cái thắng dân nhầm mà đang hai đơn tài lăng của lộ ơi con tài nhầm nghĩa mùi crop tay phải nó môn cho kênh mùi thằng ngay tay mùi crop phần nó môn cho kênh thôi dân xùm rõ của lộ ban mình mà ai dễ tức xùm rõ của lộ ban mà bọc nít rõ ban mà của lộ tao bị của lộ được mình ra tao có thể tưởng áo hay xong khăn một phần nó cứ ao dân thay riêng ban cứ nó thay rồi hột được ha nhưng mà lời như nhóm hai sập bay cái lô chẳng á nhóm nhầm hai nhóm về mà khỏi tiếng tới nhóm nhầm tội tròn tội má và lầm láng cứ nhóm ắt miên là rắm thành nhóm lang cái lô
นี่อ่ะนะตึงឥឡូវនេះฮะក្នុងឱកាសបុណ្យក្នុងឱកាសបុណ្យគ្រីស្មាស់ខាងមុខនេះថ្ងៃគ្រីស្មាស់ហ្នឹងគឺថ្ងៃខួបខ្ញុំមានប្រម៉ូសិនពិសេសខ្លាំងណា discount ហើយថែមជូនទៀតអូនកំពុះប្រហែលខ្ញុំប្រហែលចិត្តបងបោកគេថា today movie again B អើយថារត់ទៅហើយនេះខំធ្វើខ្លួនឯងហើយហើយណាហើយមិញហ្នឹងគឺទៅកន្លែងហាងលក់គុយខ្យងមិត្តភក្តិខ្ញុំទៅកន្លែងហាងលក់គុយខ្យងគេហ្នឹងទៅរើសឈុតគុយខ្យងគេហើយថាទៅសាឡនទៅឲ្យប្តីខ្ញុំគាត់ក្អកពេកក្អកខ្លាំងមែនតើក្អកឥឡូវនេះពងទៅនេះក្អកហើយគាត់ឈឺកខ្លាំងណាខ្ញុំក៏ឈឺដែរនេះតែខ្ញុំនៅឃ្លានបើខ្ញុំញ៉ាំហ្នឹងគាត់វិញខ្ញុំមិនអត់កើតសោះអញ្ចឹងបងខ្ញុំនាំគាត់មកផ្ទះវិញហ្នឹងដល់នាំមកផ្ទះវិញចង់ចេញទៅវិញក៏ម្បាក់ទៀតហ្នឹងចង់ទៅមើល movie ទៀតហ្នឹង movie មិនសឹងវិញមើលឡើងចំហមាត់មើលដូចខ្ញុំយ៉ាប់ហ្មងឡើងចូលអញ្ចឹង baby not sleep with ចេ baby sleep នៅបាត់ដំបងអូន baby នៅបាត់ដំបងណាអ្នកដែលគាត់ទិញឥឡូវនេះហ่ะទិញមួយប្រអប់មកប្រអប់ពីរហ្នឹងតម្លៃ$22ទិញពីរប្រអប់ discount ឲ្យ$44នៅសល់40ទិញ3ប្រអប់នៅសល់60ថែមជូនមួយប្រអប់អញ្ចឹងបើថាទិញ3ថែមជូនមួយមួយហ្នឹងយើងមានទាំង discount យើងមានទាំងការថែមជូនបើថាព្រោះដូចកដោពីរចន់ដោយកដោពីខ្ញុំមកពីតង់ឲ្យភ្ញៀវរបស់ខ្ញុំអញ្ចឹងកដោថ្ងៃខួបខ្ញុំខ្ញុំត្រូវបានកដោខ្ញុំបានកដោខ្ញុំទៅជួយឲ្យកដោគេណាហើយថ្ងៃគ្រីស្មាស់ក៏ខ្ញុំឲ្យកដោគេដែរអញ្ចឹងខ្ញុំ discount ឲ្យ$6ក្នុង3ប្រអប់យក1 22 2 40 3 60 free ដឹកជញ្ជូនឲ្យដល់ទីគេហឋានតែម្ដងហើយទិញ3ថែមជូន1ទៀតក្នុង3ហ្នឹងគាត់អាចស្រកបាន4ទៅ5គីឡូដោយគ្មានការធ្វើទុកអ្វីទាំងអស់សូមបញ្ជាក់ហើយអូឆ្ងាញ់សាហាវណាស់អើយគេស្អីគេនេះប៉ាតេនេះឆ្ងាញ់ញ៉ាំណែមញ៉ាំណែមកាចេះហើយនឹងប៉ាតេណាអញ្ចឹងអ្នកដែលគាត់ថាបងខ្ញុំចង់សម្រក់គីឡូជឿតាមខ្ញុំមើលធ្វើតាមខ្ញុំមើលងាញ់ខ្លាំងណាស់អូនអញ្ចឹងស្គមចូលមកអូនចាំមើលកូនខ្ញុំមែនចាំតិចមានតែរូបវាអត់ច្បាស់ចាំតិចណាខ្ញុំមិនដឹងញ៉ាំអាហ្នឹងបើខ្លាំងណាស់ចាចាខ្ញុំរកអាចំចឹងណាខ្ញុំរកអាបើបើហ្នឹងអឺ
นี่โอ้ในลากันผลิตภัณฑ์ลูกเอคู่อัศรังจังปีแทมแมนโอเปนฮางบอมย่อมบากจะไปมองปมใบปรักตะบองมองใบปรักบากันบองต้องมาจะสลดนะอ้นจ้าสลดบองมีก้นเด้อบองก้นมวยให้อ้นใครอึดตามที่เราได้หรือใครอึดเนาะพิซซ่าน้องไก่ลาเชียร์ไปด้วยยำไอ้นังบองตำนงนะยำเล็บตึงบอดไทยมาออนยำเพลชมออนไลน์กดบัตรให้นายกดชั้นเนี่ยโอ้ยเล็บตึงบอดจำติดน้ำนะคะกระเจชมูไอ้ยังเพลย์ไปได้ดำแต่ชิ้นงานอะโลจิเมซัวเลยมีชื่อบองทรัมจ้าอ้นจ้าลือแต่อ้นเออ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 ถ้ามานั่งคืนจังมองยังยังดัดเลยยังเตอร์อามีปรับไอ้ของมัดซ่อชิ้นงานสหายกันนายมันก็นี่ชิ้นงานสหายเหมือนเดิมยมชื่อกอนี่ยมชื่อกอแต่ยังในยามบ้านยังในคลีนนะก็แต่ปนังอย่างยมได้โอเดอร์มาเรามากระโหลนายมันสัตนายมันสัตเตรสบายชกนายนี้เนี่ยเป็นตายยังเนี่ยก็ดักสกตูดเอายืนจังไงเนี่ยอาจจะจะยำสกตูดใบเชงเติ้งแต่สกตูดติดติดบันชิ้นงานอู้ชิ้นงานสหายกันเนี่ยมวยตะไคร่บกยังปู่เองนายนั่งในโลกแผ่ไฟแจ้งบ้องมายกไปยามบานในใต้เดไปมายกมันมาสมัยยามยามตะวินเตอร์จูเวสจูยามจุดน้ำจูจูบ้องขยมยามกลุ่ตาบ้องยามบานพรำไงมนออกมนขยมบัตรมาไพ่พี่โดยให้กับสารีให้ซอติดออกก้นโอ้สุนันโอเคโอนเอาคนจานเปิ้งนะนี่ฟีดแบ็กเนี่ยเด็กกอดยามจิ้มมือน้องบีดินตากลูตาบ้านยมกลูตาอัดบ้านโยมาเตียนนักขมเตียนนะเนี่ยกอดบองยมยามกลูตาบองยามบ้านเตรมแต่ปรำไงเต้มนออกมนขยมบัดมาไพ่ให้มาไพ่มาไพ่พี่ร้อยให้กอบสรีให้ซอเตียนจานี่คือฟีดแบ็กเพียวเด็กกอดยามกลูตานะ
มันแม่นบ้านญาติช่วยให้สบายซอยนะช่วยบ้านตั้งถ្វើឲ្យមុនយើងបាត់ណាអ្នកគាត់មានបញ្ហាមុនអកមុនមុនតូចមុនធំមុនខ្ទុះនៅលើខ្លួនអីហ្នឹងគឺបាត់បានទាំងអស់ហើយសំខាន់បំផុតហ្នឹងគឺជួយឲ្យយើងហ្នឹងស្បែកយើងភ្លឺថ្លាស្អាតពីខាងក្នុងនេះបងតបខ្ញុំម្ដងទៀតមកបើអរហើយអរឡូយមិញសួរម្ដងទៀតអូម្ដងទៀតទាំងនេះគឺខ្ញុំនៅខាងជិះទៅខ្ញុំខេតបងបាយនេះទីដាក់ឈ្មោះបេឡានឹងមែនបងចាអូនបេឡាសុំណាបេឡាសុំចាអញ្ចឹងខ្ញុំនៅខាងខេតបងមិនបងឡាយអានកៅអីកែនោះតាប្រមោទទៅឡើងបងអីគេវិញអូននេះគេវិញអឺខាងខាត់ផ្សេងនេះក្រែងនេះមានអានតៃអេសអ៊ីប៊ីមកមកសាឈុតវានឹងមិនមែនឈុត CC នឹងមែនអូនមកឈុតវា45ដុល្លារអូនខ្ញុំមានប្រម៉ូសិនហ្នឹងចាអូន45មកឈុតអាឡូអូនតាមត្រង់ណាវីតាមីនញ៉ាំអឺមកដែរ help me go to take a bilinta អាឡូអូនអាឡូណា bring this to my brother yes thank you មកអូន bilinta អូន bilinta មួយប្រអប់អឺបង OSM 5ហ្មងអ្នកជិះរង្វាន់អូនOSM មកណាចូល inbox មកបងមកណាបងថតឲ្យបងផ្ញើរបៀបប្រើប្រាស់ទៅឲ្យវីតាមីនញ៉ាំកំពុងតកាននេះមកអត់ពីធឹងខកខឿនខាងមួយប្រអប់តម្លៃ25ដុល្លារញ៉ាំបាន15ថ្ងៃនេះបងនេះខ្ញុំផ្ទាល់នេះគឺបងនេះខ្ញុំផ្ទាល់ណាដល់សល់តែ4កញ្ចប់ទៀតទេណាបងអាចបងអាចដំណាក់សម្រាប់ collagen ក្នុងពេលជាមួយគ្នាបានអូនសំឡាញ់អត់អីទេញ៉ាំបានផាន់ហាអូនឯងត្រូវញ៉ាំក្លូតាមុនសិនអ្ហ៎ត្រូវញ៉ាំខូឡាជែនមុនសិនទៅមែនទេយីហ្នឹងតើខោចូលចាំនិយាយឲ្យបងហុកអត់ទេបាត់យើងញ៉ាំឯងឥឡូវផឹកទឹកញ៉ាំផឹកតែញ៉ាំហ៎អាចជួយអញកុំលេងហ្គេមពេកអូយអីឡូវមើលទៅវិញចាហូនចាចាអូនអូនបើថាមិនបាក់តាក់តងណាអបានបាត់តែអូននិយាយដាច់និយាយដាច់អត់សូវមានសេវាបើថាម្បាតែតូនណាស្អែកបងតែតូនតអូនវិញណោះណាឥឡូវអត់អីនិយាយបងអូនអញចង់បានគេវិញចាអត់សូវមានសេវាអត់យកបោះដុំឥឡូវនេះបោះតមានអបានបោះដុំមានអូនសំឡាញ់អត់តមានទេចាំមើលអឺចាតតអូនអញយកបោះសិនជូនអញយកតាមួយនឹងហ្មងច្បាស់ហើយអូនច្បាស់នៅឥឡូវចាំស្អែកបងតាក់តងទៅណាអូនណា
อะโลโอ้ยตำตรุงนะลูกเอ้ยเนี่ยจังบาดดมเบลล่าช็อปโอ้ไหนโอ้เซลล์เลยเนี่ยสายนี่เตะตรงตะกวาดถ้ากดจังเทอร์ดำน้ำใจใจกดจังบอดดมมาโอ้ยอยากจะต่อที่เหม็นพลิกดอนนาดอนนาดอนนาเนี่ยโอ้ยดอมนับสำรอกกะโลเหมือนยังก็สู้ยังเหมือนยังมาปอบมาเพย์ปีแต่นะมาปอบมาเพย์ปีปีปอบซาซับใบปอบพอกซับฟรีดอกจินจูนให้ไทม์จูนมวยติดวันนี้ก็เต็งใบไทม์มวยบานบุญเต็งใบไทม์มวยบานบุญนะให้ไปจอดดำไหลเอาติดโอ้ยเมื่อตอนคืนนี้เนี่ยเมื่อแกรมยงไหมแกรมบอกเวลาชอบยงยงโกยยำไอ้บางไงนะแต่บอกเบย์มอดคืออดหลบไปคืออดระลบมองเนี่ยสหายกล้องลังครับท่านยังมือยำยำฉันนะให้จำยังหยิบขึ้นเล่นยำที่ฉันไม่เหนื่อยđây bông bông sbu đông tôi nơi ôn sầm lanh nơi nơi sbu đông tôi nơi nơi order lỡ mà ôn hai anh nè hai anh ngắm ấy ngắm hai anh mến nèประมลแก้วตัวห้องเนี่ยให้อันนี้ตักดาวเหม็นตำโยมาเหม็นนั่นฮะอันนี้ตักตำโยมาในบ้านนี่อันนี้ตักโยมาตักแน่แน่ใหญ่เลยยมน้องมีประเด็นยมใบชนะมั้งตายยิ่งเติมการมาชั่นน้ำนี่เฮ้มาชั่นน้ำไอ้ประมาณต้องมาชั่นน้ำของมวยเปิดคายหนึ่งก็นะไม่บอกยมมวยกระจายดักอ้นสำนักสมัยนี้ฮะชอบสมัยนี้ฮะอ้นเนี่ยมีคนหาวยะเพื่อเฉินนะคือจังสะอาดจริงกับหมมเตี้ยจังสะอาดจริงเนี่ยในกับหมมเตี้ยให้เองปูเนี่ยมีโกนคือมีบ่อไปซาวด์ในการปลาจีบบ่อเกยเนี่ยมีโกนให้เกิดดังเตะในการถักกลุ่มบ่อเกยเนี่ยคลาดในกับหมมสมัติโต้ยมบังเดียบิยมวิ้งงานไปในกับหมมอาจจะถักกลุ่มห้องจ้ายมยกปีดอมฟรีดีลิเวอรี่อัดบองออนสบู่อะสบู่ไหนติงบ่อโยจะไปปรามตรงนี้ละสบู่บัดสบู่ย้อมโยจะปีดับแต่ไหลดับดมเหมือนอย่างบันเกิดแต่ไหลบัดดม
តែបងឯងប្រើបែបជីវិតធម្មតាទិញ2ដុំក៏យើងគិតសេវាដឹកដែរអូនសេវាដឹកគឺ1ដុល្លារកន្លះទៅ2ដុល្លារ2ដុល្លារទៅ3ដុល្លារតាមចិត្តតាមឆ្ងាយនិយាយទៅបើសិនជាណាចង់អស់សេវាទេឯងមកយកនៅទីតាំងផ្ទាល់បងណានៅភេកប្រែហើយបងថាបងខ្ញុំគួរទិញមិនខ្ញុំទិញចំនួនតម្លៃប៉ុណ្ណាបានអត់អស់សេវាចាប់ពីតម្លៃ50ដុល្លារឡើងគឺបងហ្វ្រីដឹកណា50ដុល្លារណាអូនណាចង់ភើមកវិញណាអញ្ចឹងអ្នកដែលគាត់ទិញយកទៅបើគាត់អត់ចង់អស់សេវាទេខ្ញុំនិយាយតាមខ្ញុំនិយាយការពិតមែនថាឥឡូវអ្នកភញខ្ញុំបោកក្នុងកញ្ចក់តិចណាភញខ្ញុំមួយចំនួនដែលគាត់សុញសានរឿងថ្លៃសេវា1ដុល្លារ2ដុល្លារហ្នឹងចាព្រោះអីយើងអត់ចង់មិនអាចបន្ទោសគាត់ទេគាត់ថាចាកន្លែងខ្ញុំផ្ទះខ្ញុំវានៅឆ្ងាយដែរវាមិននៅក្នុងកណ្ដាលក្រុងដូចនៅចិត្តបេនឡានសូចនៅចិត្តបេនឡានកាពីតូបេនឡានអីទេអ្នកខ្លះគាត់អត់ដឹងទេគាត់គិតថាអូដឺអីវ៉ាន់អស់អីវ៉ាន់សាប៊ូម្ដុំ13ដុល្លារផ្ញើទៅតាមខេត្តគាត់អត់ចង់ឲ្យយើងគិតសេវាពីគាត់ទេគាត់ថាគាត់ទិញកន្លែងគេហ្វ្រីសេវាគាត់ទិញពីខាងនោះគាត់ហ្វ្រីសេវាគេទិញពីខាងនោះគេហ្វ្រីសេវាចាដល់ពេលហើយខ្ញុំក៏ថាបងបើតើបងឯងទិញកន្លែងគេនឹងហ្វ្រីសេវាកន្លែងគេនឹងមានរបស់ដូចខ្ញុំបងឯងទិញពីគេទៅគេហ្វ្រីសេវាដឹកធ្វើមិនខ្ញុំគ្មានលទ្ធភាពហ្វ្រីសេវាឲ្យបងឯងទេព្រោះទេខ្ញុំឆ្ងាយណាស់បើខ្ញុំប្រើម៉ូតូឲ្យគេម៉ូតូដុបធម្មតាគេដឹកទៅពីទេខ្ញុំទៅបេនឡានហ្នឹងណាក៏គេគិតសេវា10000បាត់ហើយណាសួរគេគ្រប់គ្នាទៅសួរព្រោះផ្ទះខ្ញុំហ្នឹងនៅមិនវានៅផ្លូវភេកប្រែនេះវត្តភេកប្រែនេះដល់អញ្ចឹងពីផ្ទះខ្ញុំទៅបេនឡានគេគិតសេវាដឹកគឺ10000អាហ្នឹងគឺថ្លៃដឹកទេណាចាអាហ្នឹងគឺថ្លៃដឹកទេហើយអាណានៅថ្លៃឡាន5000ទៀតគឺវា15000បាត់ហើយគ្រាន់តែថ្លៃដឹកអញ្ចឹងខ្ញុំថាបើសិនជាគាត់អ្នកដែលគាត់ទិញរាយអ្នកដែលគាត់ទិញ1 2អីចឹងគាត់យកទៅប្រើប្រាស់គាត់ចង់ទិញប៉ុណ្ណឹងគាត់ទៅគាត់អស់សេវាខ្លួនឯងណាបើគាត់អត់ចង់អស់សេវាខ្លួនឯងតាមខែទេគាត់ឡើងមកបំពេញមកទិញផ្ទាល់មកគាត់អត់អស់សេវាទេចាហើយមួយទៀតអ្នកដែលគាត់នៅក្នុងភ្នំពេញនេះក៏គាត់ទាមមិនឲ្យអស់សេវាដែរគាត់ទិញអស់ប៉ុន្មាន20ដុល្លារ10ដុល្លារ20ដុល្លារគាត់ឲ្យអស់អត់ចង់ឲ្យអស់សេវាដែរដូចខ្ញុំបាននិយាយចឹងថាកន្លែងខ្ញុំគឺតាំងពីដើមពួកអានេះគឺខ្ញុំយកច្បាប់លក់របស់សង្កពួរមកព្រោះប្តីខ្ញុំគាត់នេះធ្វើឲ្យខ្ញុំអានេះវាអាស្រ័យលើដូចនៅសិង្ហបុរីនៅអីគេលក់អនឡាញអ្នកឯងនៅដល់ណានៅដល់ទៅអ្នកឯងឲ្យខ្ញុំដឹកទៅថ្លៃអាវ៉ាន់ហ្នឹងចាំតែយកពីអ្នកឯងហ្នឹងហើយអ្នកឯងត្រូវផេថ្លៃសេវាហ្នឹងមកចនទៀតចាអញ្ចឹងអ្នកឯងចង់នៅដល់ចុងសិង្ហបុរីនៅដល់ចុងខេត្តណាចុងប្រទេសណាចុងកន្លែងណាអូខេដឹកគេអត់ទៅបានទេតែគេគិតសេវាពីអ្នកឯងអញ្ចឹងដូចគ្នារបស់ខ្ញុំនេះពីផ្ទះខ្ញុំហ្នឹងបើស្ទើរផ្ទះគាត់ទៅចិត្តផ្ទះខ្ញុំសេវាដឹក2000ក៏ខ្ញុំគិតដែរចាពីហ្នឹងពីផ្ទះខ្ញុំទៅពីផ្ទះខ្ញុំទៅផ្សារច្បារអំពៅគឺខ្ញុំគិតសេវាចា3000ឬក៏1ដុល្លារគឺយើងគិតតាមថ្លៃម៉ូតូដែលគាត់គិតចាបើគាត់នៅដល់ឆ្ងាយហត់ទូកោកវងមូលចំចៅអីហ្នឹងក៏2ដុល្លារកន្លះ3ដុល្លារអាហ្នឹងគឺគាត់គិតប្រហែលខ្ញុំគិតប្រហែលហ្នឹងតែបើគាត់ថាបងខ្ញុំចង់ទិញធ្វើម៉េចឲ្យអស់សេវាអញ្ចឹងទិញឲ្យគ្រប់តម្លៃ50ដុល្លារទៅខ្ញុំហ្វ្រីដឹកឲ្យតើតាមខែគឺខ្ញុំផ្សាយទៅឲ្យដែរចាំយកអីវ៉ាន់យកហ្មងឲ្យតែលើពី50ដុល្លារចា50ដុល្លារគាត់ក៏ហ្វ្រីជូនដែរកុំឲ្យតែ40ដុល្លារ40ដុល្លារក៏នៅគិតសេវាដែរអានេះគឺច្បាប់ក្នុងហាងរបស់ខ្ញុំហ្មងព្រោះអីរាល់ផលិតផលដែលខ្ញុំលក់ទាំងអស់ខ្ញុំអត់មានបានបុកសេវាថ្លៃដឹកចូលទេបើខ្ញុំបុកសេវាថ្លៃដឹកចូលអាវ៉ាន់50វាត្រូវឡើង60ឯងវាត្រូវឡើង55ឬក៏50អីឯងតែវាអយុត្តិធម៌សម្រាប់អ្នកដែលគាត់នៅចិត្តណាវាអយុត្តិធម៌សម្រាប់អ្នកដែលគាត់នៅចិត្តអ្នកខ្លះគាត់នៅចិត្តយើងប្រកាយគឺយើងបោកសេវាដឹងតែសេវាក្នុងហ្នឹងតាអាចារ្យតែយើងបោកសេវាយើងបោកហើយណាយើងបោកហើយយើងមិនបោក3ដុល្លារសុទ្ធលើបោកដល់4ដុល្លារដល់អីហ្នឹងអញ្ចឹងវាអយុត្តិធម៌សម្រាប់អ្នកដែលគាត់នៅចិត្តយើងសេវាគាត់បើតាមតែងគឺអស់តាមអស់តា2000ឬក៏អស់3000អីហ្នឹងតែយើងគិតពីគាត់3ដុល្លារដូចគ្នាអញ្ចឹងវាអយុត្តិធម៌សម្រាប់អ្នកដែលគាត់នៅចិត្តអញ្ចឹងខ្ញុំអត់បោកទេខ្ញុំអត់បោកតម្លៃថ្លៃដឹកខ្ញុំចូលក្នុងផលិតផលខ្ញុំទេណាផលិតផលដូចគ្នាខាងគេទិញគេហ្វ្រីដឹកដោយសារគេនៅចិត្តបេនឡានចាគេនៅចិត្តអូអស័យគេនៅចិត្តអីអាហ្នឹងបើនៅចិត្តអូអស័យដូចគ្នាខ្ញុំនៅចិត្តទេខ្ញុំហ្នឹងខ្ញុំហ្វ្រីដែរកុំអត់នៅឆ្ងាយដល់ហកឆ្លងស្ពានឆ្លងអីទៅណាណៃអ្នកខ្លះគាត់សុំខ្ញុំក៏សុំគាត់វិញដែរថាបើចង់ទិញអត់អស់សេវាទេគាត់ទិញយកទៅលក់ហុងយកទៅប្រើប្រាស់ផងទៅ
ណាទិញ5ដុំទិញ10ដុំយកទៅចែកបងប្អូនឬក៏យកប្រើខ្លួនឯងទៅប្រើខុនប្រសិទ្ធភាពយកលក់តទៅ5ដុំ50 free ដឹកបញ្ជូនភ្លាមចាដល់មកញ៉ាំឆ្នាំញ៉ាំបាយចាស់ហើយដល់មកញ៉ាំឆ្នាំមិនមែនឆ្នាំអីណាឆ្នាំឈឺកផ្ដាសាយក្អកដែលខ្ញុំអត់ចេះលេបទេដែលខ្ញុំហ្មងថ្ងៃនេះថ្ងៃគេណាដែលខ្ញុំទីថាឲ្យលេបឈឺប៉ុណ្ណាក៏ដោយឲ្យលេបឆ្នាំគាត់ញ៉ាំដែរឲ្យលេបគឺអត់លេបតែខាត់ហ្មងឯងបំបានឆ្នាំបងបានផ្សំឆ្នាំលេបតែបាត់សោះមានប្រូម៉ូសិនអូនដំណាប់1 22ដុល្លារ2 44 3 66តម្លៃពេញវាគឺ66ដុល្លារណាតម្លៃពេញខ្ញុំប្រាប់ពីតម្លៃពេញសិនគឺ66ដុល្លារទិញឥឡូវនេះទិញក្នុងខែ12ណាខែ12រហូតដល់ថ្ងៃទី1ខែ1 2019គឺបានតម្លៃត្រឹមតែ60ដុល្លារតែប៉ុណ្ណោះ discount 6ដុល្លារជូនហើយឯងហើយទិញ3ហ្នឹងថែមជូន1ទៀតវាបាន4 4ហើយយើង free ដឹកជញ្ជូនឲ្យទៀតអញ្ចឹងគាត់បាន3រង្វាន់គាត់បាន3ទៅវិញ3យ៉ាងទៅវិញ free discount ជូន6ដុល្លារ free ដឹកហើយថែមជូន1ទៀតអា1ហ្នឹងគឺកដោសម្រាប់ថ្ងៃខួបខ្ញុំឲ្យទៅអ្នកទាំងអស់គ្នាវិញណាអញ្ចឹងមិនថាទិញមួយមកក្នុងមួយប្រអប់គាត់ស្រកបានពីថា1គីឡូទៅ2គីឡូចុះអញ្ចឹង4គាត់ស្រកបាន6គីឡូ6គីឡូយកទៅណាទៀតហើយអត់មានធ្វើទុកអីគាត់ទេណាអត់មានធ្វើទុកអីទាំងអស់គឺគាត់ប្រើជីវិតបែបធម្មតារបស់គាត់ធ្វើសុបាយរបស់គាត់ធម្មតាអត់មានទាំងអស់ដូចខ្ញុំនេះខ្ញុំញ៉ាំឆ្នាំហើយនេះណាឆ្នាំខ្ញុំឈឺណាខ្ញុំញ៉ាំឆ្នាំហើយនេះខ្ញុំចាប់ដល់ញ៉ាំវាក៏បានដែរខ្ញុំចាប់ដល់ញ៉ាំវាភ្លាមព្រោះអីវាមានជំងឺវាអត់មានចិត្តប្រឆាំងជាមួយនឹងឆ្នាំពេទ្យដែលយើងញ៉ាំទេអានេះវាជាប្រភេទតំណាប់សម្រក់កឡូនេះគឺវាជួយកម្ចាត់តែចិត្តខ្លាញ់ហើយនឹងចិត្តគេហៅថាដូចខ្ញុំញ៉ាំទៅមិញហ្នឹងដូចខ្ញុំញ៉ាំទៅមិញនេះចិត្តណែមចិត្តចិត្តណែមចិត្តណែមចិត្តចិត្តស្អីគេខ្ញុំញ៉ាំទៅមិញនេះភីសាចិត្តភីសាចិត្តណែមចិត្តនេះខ្ញុំញ៉ាំទៅមិញហ្នឹងបើសិនជាជាតិនឹងមានជាតិខ្លាញ់ឬក៏មានជាតិណាដែលថាវាអាចមានជំនួយដល់ខ្លួនប្រានយើងវាត្រូវតែបញ្ចេញចោលតាមលិមួកយើងមកវិញព្រលឹមឡើងតែអត់មានបញ្ចេញឥឡូវគឺព្រលឹមឡើងបញ្ចេញវាបញ្ចេញមកអញ្ចឹងតែគាត់ថាអ្នកដែលគាត់ប្រើវានេះសូមព្យាយាមញ៉ាំទឹកឲ្យបានច្រើនញ៉ាំទឹកកាន់តែច្រើនយើងកាន់តែស្រកញុំញ៉ាំស្រកមែនចាចានេះ feedback មួយទៀតហើយអ្នកគាត់ញ៉ាំតំណាប់របស់ខ្ញុំស្រកបងសូមថតឲ្យស្អាតពួកមួយមើលបងសាថតឲ្យបងតិចមើលអូខេណាអញ្ចឹងអ្នកដែលគាត់ថាបងអាហ្នឹងគួរតែញ៉ាំមិនតាហេតុអីបានត្រូវញ៉ាំហេតុអីបានញ៉ាំជាមួយឆ្នាំបានព្រោះអានេះវាជាវាក៏ជាប្រភេទសម្រក់ដែរតែវាមិនមែនជាប្រភេទឆ្នាំចាអញ្ចឹងវាមានប្រសិទ្ធភាពប្រឆាំងជាមួយឆ្នាំវាយើងចាអ្នកចាអ្នកកូនហើយញ៉ាំបានអត់កូនហើយតតចាប់ពី6កូនហើយបើកូនខ្ចីបងឯងកើតតាមធម្មតាណាតតពីខែ3ខែ3ខែបានញ៉ាំបានចាតែបើវាកាត់វិញដល់3 4ខែអូនបើវាកាត់ណាចាព្រោះអូនឯងទៅទៅសម្រាប់អូនឯងកុំតន់បាត់ប្រញាប់អីធ្វើអីព្រោះទៅសាយយើងនៅខ្ចីហ៎ចាំឲ្យរៀងទៅសាយទៅសងយើងរៀងយឺតរៀងចាស់ខែចាស់អីហើយចាំយើងព្រើអត់ខួបពេលទេអូនព្រោះបងលក់រហូតបងមិនលក់មួយថ្ងៃពីរថ្ងៃណាខ្ញុំលក់ទៅរហូតដល់ខ្ញុំចាស់ដល់ពេលខ្ញុំចាស់ទៅភ្ញៀវខ្ញុំថាអុយលែងចង់ទិញវាហើយវាក្រអីវាចាស់ហើយចាំឈប់ទិញខ្ញុំតែបើថាឥឡូវខ្ញុំប្រើទៅស្អាតទៅស្អាតទៅស្អាតទៅគួរទៅប្រើតាមខ្ញុំទៅអត់ខុសទេអុយដល់ម៉ោងលេបឆ្នាំហ្នឹងមើលហើយនេះ5គ្រាប់ងាប់ទៅអញអានេះធំណាស់លោកអើយមើលនេះចង់ប៉ិនមេដៃស្អប់ឆ្នាំផ្ដាសាយហ្នឹងមែនតើឲ្យyeah
អើយល្វីងម៉ាស់អូយល្វីងឡើងព្រឺសបលអូនកតាបកាបបក្បាលឆ្មាមានម៉ាក់មាសហ្នឹងហ្មងអូយមានណាបងអានេះកបខ្ញុំព្រោះតាអឺលក់មិនអូនបងចង់ដឹងពីគេបងបងចង់ដឹងពីអីគេវិញអូយល្វីងមិនឆ្នាំទៀតល្វីងមិនល្វីងខ្លាំងហ្មងណាម៉ាខ្ញុំអត់មានលក់អីបងកបបខ្ញុំកបបខ្ញុំនឹងអត់មានលក់អីបងកបបខ្ញុំនឹងអត់មានលក់ទេគឺកបបដែលខ្ញុំប្រើប្រាស់ខ្លួនឯងជាប្រចាំស្អាតមិនចាយចាយអាយុប្រហែលហើយខ្ញុំអាយុ27ឆ្នាំចូលថា28ចុះខ្វះប្រហែលថ្ងៃទី28ហ្នឹងអូយល្វីងមែនទៅប្តីវៃអឺ this one soអុយអុយល្វីងសាហាវហ្មងល្វីងសាហាវហ្មងល្វីងឡើងព្រឺសបលនេះល្វីងឡើងព្រឺសបលឆ្នាំសម្រោឆ្នាំសម្រោបងមកប្រអប់22 2ប្រអប់40 3ប្រអប់60ដុល្លារហ្វ្រីដឹកជញ្ជូនណាពីអត់តោអត់សុំតោអូនបងស្មាត់អូអត់អីបងអត់អីទេនេះកបខ្ញុំប្រើបងកបខ្ញុំប្រើជាប្រចាំកបខ្ញុំប្រើខ្លួនឯងទេអត់មានលក់អីបងចាចាបងថ្ងៃនេះមិនគួរនិយាយអីណាចាខ្ញុំបាន7ខែហើយ7ខែប្រើបានទេអូនអូយខ្ញុំមិននិយាយលេងសើចទេល្វីងខ្លាំងណាល្វីងខ្លាំងមែនតើមកក្នុងកបោបមានស្គាល់គ្រាប់អត់ដឹងចង់នេះអញថាមិនចង់ឈឺទេឌឺណាសំណាងល្អល្វីងខ្លាំងមែនតើណាល្វីងឡងល្វីងមុខនេះល្វីងឡងព្រឺសបលនេះឆ្នាំជីដូនវាអីឆ្នាំសម្រោញ៉ាំមួយថ្ងៃប្រហែលដងអូនអឺបងឯងចង់សួរពីឆ្នាំឬក៏សួរពីតំណបងបងចង់សួរពីឆ្នាំសម្រោគីឡូរបស់ខ្ញុំឬក៏សួរពីតំណរបស់ខ្ញុំតំណសម្រោគីឡូបើតំណសម្រោគីឡូដែលខ្ញុំកំពុងតកាននេះបងមួយថ្ងៃបើសិនជាបងចង់ស្រកបើថាដូចខ្ញុំឥឡូវនេះខ្ញុំ53គីឡូបងឥឡូវនេះខ្ញុំ53គីឡូអញ្ចឹងឥឡូវនេះខ្ញុំ53គីឡូតែខ្ញុំថាហោខ្ញុំចង់ឲ្យនៅថេប៉ុណ្ណឹងរហូតណាគឺយើងដឹងខ្លួនឯងឯងមនុស្សយើងដឹងខ្លួនឯងឯងថាគីឡូយើងប៉ុណ្ណាយើងស្អាតអញ្ចឹងអ្នកដែលគាត់ធ្លាប់ថាខ្ញុំបងខ្ញុំធ្លាប់ទៅ45គីឡូបង45គីឡូនឹងខ្ញុំស្អាតខ្លាំងណាខ្ញុំស្អាតខ្លាំងមែនតើខ្ញុំស្អាតខ្លាំងណាតែឥឡូវនេះបងកូនមួយហើយខ្ញុំឡើងដល់55គីឡូអញ្ចឹងខ្ញុំចង់ឲ្យខ្ញុំនៅថេត្រឹម45គីឡូមកវិញតើខ្ញុំគួរធ្វើមិនណាអញ្ចឹងគាត់ព្យាយាមថ្នាំញ៉ាំថ្នាំសម្រោគរបស់ខ្ញុំគាត់ព្យាយាមហាត់ប្រានក៏បានគាត់ព្យាយាមប្រើថ្នាំសម្រោគបាត់ថ្នាំគ្រាប់ឬក៏គាត់ប្រើជាមួយនឹងប្រេងសម្រោគរបស់ខ្ញុំរហូតដល់គាត់ស្រកបានគីឡូគាត់45គីឡូនឹងមកវិញណាខ្ញុំអត់ដែរទិញអីទេតែខ្ញុំជួយចិត្តបងនិយាយមើលបងនិយាយចាអូនចាអរគុណណាពេលដែលគាត់ពេលដែលគាត់សម្រោគដល់45គីឡូដែលគាត់អ្វីដែលគាត់ចង់បានហើយបងថាអូឥឡូវគាត់គីឡូ45ហើយគឺគីឡូដែលគាត់ចង់បានហ្នឹងអញ្ចឹងគាត់ញ៉ាំមួយថ្ងៃតែមកអឺមិនបាច់ចាំមួយថ្ងៃមកគ្រាប់ទេដូចចង់ថែគីឡូសម្រាប់អ្នកគាត់ចង់ថែគីឡូគឺ3ថ្ងៃមកគ្រាប់ក៏បានមកទឹកញ៉ាំ2ដងក៏បាននិយាយទៅមកទឹកញ៉ាំ2ដងហើយនឹងមក3ថ្ងៃមកគ្រាប់ដូចគ្នាហ្នឹងចាអត់ប្រហែលអី
គឺក្នុង3ថ្ងៃយើងញ៉ាំម្ដងក្នុង3ថ្ងៃយើងញ៉ាំម្ដងអញ្ចឹងណាអាហ្នឹងគឺវាដូចជួយ detox ពោះវាធំយើងឲ្យជាតិកាក់សំណល់ជាតិខ្លាញ់អីដែលវាសល់ដែលវាទុំជាប់នៅពោះវាធំយើងដែលយើងញ៉ាំជាតិខ្លាញ់ញ៉ាំជាតិថោសាច់អាំងកោដុតកោអីដែលថាឲ្យតែជាតិខ្លាញ់ចូលទៅហ្នឹងណាគឺវាទុំនៅពោះវាធំយើងដែលវាអាចបញ្ចេញមកបានឯងព្រោះខ្លាញ់តែកាលណាចូលទៅក្នុងពោះយើងវាចាប់ដើមកោអីពេលខ្លះគឺវាកោអ្នកខ្លះអញ្ចឹងបាទមិនដែលគេមានមនុស្សខ្លះញ៉ាំតបាយបន្តិចសោះធាត់ទេធាត់មិនអីរឿងអីមិនធាត់ចាដោយសារក្នុងកពរវិញធំយើងនឹងគឺពោពេញទៅដោយខ្លាញ់ស្រាប់ហើយអញ្ចឹងយើងដាក់អីទៅក៏ធាត់ដែរណាអញ្ចឹងបើគាត់ចង់ថែកាឡូរបស់គាត់3ថ្ងៃគាត់ញ៉ាំម្ដង4ថ្ងៃគាត់ញ៉ាំម្ដងក៏បានដែរ5ថ្ងៃគាត់ញ៉ាំម្ដងក៏បានដែរដូចខ្ញុំនឹកឃើញចង់ញ៉ាំញ៉ាំទៅមិននឹកឃើញក៏អត់ទៅតែកាឡូរយើងគឺនៅតែ53ថេតែប៉ុណ្្នឹងហ្មងណាគាត់ថាពេលយើងញ៉ាំហើយច្រើនយើងច្រើននេះវាអាចឡើង54បានពីរបីថ្ងៃយើងញ៉ាំមកគ្រប់ទៅសល់វិញ53គឺវាអញ្ចឹងម៉ាស់ឥឡូវបានហើយមានតែប៉ុណ្្នឹងទេម៉ោងម៉ែនេះម៉ោង8ហើយភូមិនេះលេបឆ្នាំហើយខ្ញុំត្រូវគេងពីប្រឡប់បន្តិចអីគេវិញខ្ញុំចង់យកម្សៅនឹង3ឈុតបងគិតឲ្យខ្ញុំមិនខ្ញុំចាំស្អែកបងទេទៅដំណាត់នឹងប៉ះប៉ោសុខភាពអត់បងអត់ប៉ះប៉ោអីទាំងអស់អូនអត់ឃើញខមកសាប៊ូបាត់មុនខ្លួនអត់ឃើញអត់តន់ឃើញអ្នកខលទៅទៀតមិនមែនបង088បូសាកាត់លេខកាត់តិចខ្ញុំនេះឲ្យបងចាំតិចខ្ញុំថតឲ្យស្អែកខ្ញុំតាក់តោងទៅខ្លួនឯងបងស្អែកចាំខ្ញុំតែតាក់តោងទៅណាបងណាស្អែកចាំខ្ញុំតែតាក់តោងទៅខ្លួនឯងបងបើចង់ស្រកក្បាលពោះខ្ញុំញ៉ាំមិនអូនឯងចង់ស្រកខ្លាំងក្បាលពោះអូនឯងប្រើឈុតក្បាលពោះវិញប្រើឈុតសម្រក់ខ្លាំងក្បាលពោះឈុតក្បាលពោះរបស់ខ្ញុំផ្សេងមួយទៀតអានេះគឺឈុតក្បាលពោះខ្ញុំអត់បាននេះណាមានពីរពណ៌ឲ្យជ្រើសរើសតែម្ដងអូនសម្លាញ់ណាវាមានពណ៌ខ្មៅហើយនិងពណ៌សាច់អ្នកដែលគាត់ចង់សម្រក់ខ្លាំងក្បាលពោះដោយត្រង់តែម្ដងណាអ្នកដែលគាត់ថាបងខ្ញុំចិត្តចូលរោងការហើយខ្ញុំចិត្តមានវិធីសំខាន់របស់ខ្ញុំហ្នឹងក្បាលពោះឡើងថលឡើយនេះណាគួរតែប្រើហើយទៅវាជាប្រភេទឈុតសម្រាប់ខ្លាញ់ក្បាលពោះដោយត្រង់អ្នកដែលគាត់ចង់សម្រាប់ខ្លាញ់ក្បាលពោះណាគួរតែប្រើវាទី1ធ្វើឲ្យរាងយើងស្អាតទី2បំបាត់ក្លិនបំបាត់ខ្លាញ់ក្បាលពោះទី3ឲ្យខ្នងយើងត្រង់ណាខ្នងត្រង់បានល្អណាសម្រាប់អ្នកដែលគាត់ថាបងយើងតែដាំអង្គុយអង្គុយគឺកោងខ្នងអង្គែអញ្ចឹងអត់ស្អាតទេអត់ល្អទេតោះយើងអង្គុយខ្នងត្រង់គេណាពេលយើងប្រើវាទៅខ្នាក់កណាត់របស់ខ្ញុំនេះគឺវាមានឆ្អឹងឃើញនេះវាមានឆ្អឹងតុបមុខក្រោយតុបនេះតុបបានទាំងសាច់អានថលក្រោយខ្នងយើងផងតុបទាំងខ្នងឆ្អឹងយើងឲ្យរឹងមាំហងហើយធ្វើឲ្យយើងខ្នងយើងកែរឹងមាំហើយសម្រាប់ខ្លាញ់របស់ពោះយើងបានទៀតណាមនុស្សចាស់គាត់គួរតែតែងឲ្យម៉ាក់គាត់ប៉ាគាត់ណាព្រោះពេលតែគាត់ចាស់ទៅខ្ញុំឃើញម៉ែក្មេងខ្ញុំគាត់យកទៅគាត់កំងរបស់ខ្ញុំទៅគាត់យកទៅលក់នៅសិង្ហបុរីនេះម៉ែក្មេងខ្ញុំមកយកពីខ្ញុំនៅម៉ែក្មេងខ្ញុំមកយកពីខ្ញុំនៅខ្មែរទៅលក់នៅសិង្ហបុរីវិញខ្ញុំសួរថាគាត់យកទៅលក់ឲ្យអ្នកណាគេគាត់យកទៅលក់ឲ្យមិត្តភក្តិគាត់ចាស់ដូចគ្នាហ្នឹងណាអាយុ60អាយុ60ជាងហ្នឹងខ្ញុំសួរថាអោគាត់ចាស់ហ្នឹងជឿជាក់របស់ខ្ញុំគាត់ថាប្រហែលជាគាត់នៅចង់សម្រក់ខាងក្បាលពោះតែពេលម៉ែគាត់ថាមែនទេគាត់យកទៅលក់ហ្នឹងគឺលក់ដើម្បីឲ្យអ្នកមិត្តភក្តិគាត់ច្រើនមែនទេដែលគ្រូបរិញ្ញរមហ្នឹងគាត់ចូលចិត្តអង្គុយខ្នងកោងអញ្ចឹងខ្នងកោងអញ្ចឹងវាថាអង្គុយកោងអញ្ចឹងបើមនុស្សស្រីបើយើងធម្មតាគឺយើងអង្គុយពឹងស្មាអញ្ចឹងហើយអ្នកដែលគាត់អង្គុយពឹងស្មាអញ្ចឹងអង្គុយខ្នងត្រង់អញ្ចឹងតតែយើងបខំខ្លួនឯងនេះដូចខ្ញុំស្វាញុំខ្ញុំនឹងអង្គុយកោងខ្នងនេះចាពេលខ្លះយើងភ្លេចខ្លួនគឺយើងអង្គុយកោមអញ្ចឹងតែអានេះពេលដែលយើងប្រើទៅគឺវាធ្វើឲ្យខ្នងយើងត្រង់ព្រោះវាមានឆ្អឹងតុប4អញ្ចឹងបញ្ឈរអញ្ចឹងណាអញ្ចឹងខ្នងយើងគឺត្រង់អញ្ចឹងយើងងាយស្រួលការធ្វើចលនាអញ្ចឹងគាត់ទិញពីខ្ញុំទៅម៉ាក់ក្មេងខ្ញុំទិញពីខ្ញុំទៅវិញព្រោះអីបើគាត់ទិញពីនោះមកទិញពីចិនពីអីមកបើគាត់ថ្លៃព្រោះខ្ញុំយករបស់ដុំអញ្ចឹងខ្ញុំទទួលបានតម្លៃយើងសមរម្យហីព្រោះខ្ញុំយកមកច្រើន
ណាអញ្ចឹងម៉ាក់ក្មេងខ្ញុំគាត់យកទៅលក់នៅសិង្ហបុរីហ្នឹងគាត់លក់ឲ្យមនុស្សចាស់ហ្នឹងគឺគាត់ចង់ឲ្យខ្នងត្រង់អត់ចង់បានសម្ដកខ្លាំងក្បាលពោះតែធ្វើឲ្យគាត់ខ្នងត្រង់អញ្ចឹងគាត់តែងយកទៅម្នាក់មួយម្នាក់មួយទៅគាត់ឲ្យមិត្តភក្តិគាត់ទៅចាព្រោះអានេះមាន2ពណ៌ឲ្យយើងរើសអ្នកដែលគាត់ឆ្លាញ់ខ្មៅគាត់យកខ្មៅទៅអ្នកគាត់ចង់ឆ្លាញ់ពណ៌សាច់ក៏យកពណ៌សាច់ទៅព្រោះអានេះគឺយើងប្រើជាឈុតរបស់វាវាមានឈុតជាមួយនឹងប្រេងតែបើគាត់ថាបងខ្ញុំចង់ប្រើប្រេងខ្ញុំចង់ប្រើតែកណាត់ប្រើតែកណាត់តេក៏បានដែរគ្រាន់តែកណាត់វាងាយស្រក់ជាងយើងឈុតប្រើប្រេងណាអូខេឥឡូវយើងមានតែប៉ុណ្្នឹងទេហៅម៉េចបងមកឈុតតម្លៃពេញគឺ$165អូនអូនឯងទិញពេលកំពុងឡាយបែបនេះណាតម្លៃនៅសល់ត្រឹមតែ$135ប៉ុណ្ណោះហើយថែមជូនតណាប់មួយប្រអប់ទៀតណាអូដល់ពេលបងពងទៅនិយាយក្នុងឡាយបែបនេះណាអូនឯងដាក់លេខទូរស័ព្ទមកតម្លៃមកឈុតប្រាក់បាន3ខែតម្លៃនៅសល់ត្រឹមតែ$135ហើយទទួលបានតណាប់មកប្រអប់ទៀតតណាប់នេះគឺ$22បាត់ហើយចាណាអញ្ចឹងអ្នកដែលគាត់អូដល់ពេលខ្ញុំកំពុងឡាយគាត់ចំណេញគាត់ថាពេលគាត់ឡាពេលខ្ញុំឡាយចប់ខ្ញុំមានការប្រម៉ូសិនឌីសបញ្ចុះតម្លៃដែរតែគាត់ថាគេលោយើងអត់បានថែមឲ្យអញ្ចឹងអូខេឥឡូវមានតែប៉ុណ្្នឹងឯងញ៉ាំឆ្នាំផ្ដាសាឲ្យចាប់ដើមទុនភ្នែកវិញនេះទុនភ្នែកវិញណាឥឡូវមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់អ្នកក៏បានចូលមើលថ្ងៃនេះហើយអរគុណថ្ងៃនេះគឺអត់សូវមានកម្លាំងនិយាយឯងអត់សូវមានកម្លាំងនិយាយព្រោះអត់សូវស្រួលខ្លួនណាបាយបាយ Good night សួស្ដីដល់អ្នកទាំងគ្នា